មុនពេលចូលដល់នៅរដូវវស្សាឬក៏រដូវដែលប្រជាជនខ្មែររបស់យើងចាប់ផ្ដើមធ្វើនៅស្រែចម្ការមានព្រះរាជពិធីមួយដែលយើងតែងតែធ្វើមុនចូលដល់រដូវកាលនោះដែលមានឈ្មោះថាព្រះរាជពិធីច្រត់ព្រះនង្គ័លអញ្ចឹងថាតើព្រះរាជពិធីនេះគេធ្វើនៅថ្ងៃណាហើយធ្វើឡើងក្នុងគោលបំណងអ្វីលើពីនេះថាតើការរៀបចំរបស់ព្រះរាជពិធីនេះក៏ដូចជាដំណើរការនៃព្រះរាជពិធីទាំងមូលគេមានសកម្មភាពអ្វីខ្លះអញ្ចឹងតោះយើងទៅស្ដាប់ទាំងអស់គ្នាបាទសូមជម្រាបសួរសូមស្វាគមន៍ត្រឡប់មកវិញជាមួយនឹង SV Lifestyle ហើយនៅក្នុងថ្ងៃនេះខ្ញុំលើកឡើងតាក់ទងជាមួយនឹងព្រះរាជពិធីមួយដែលយើងធ្វើតាំងពីបុរាណមកម្លេះនៅក្នុងទឹកដីរបស់ខ្មែរយើងអញ្ចឹងព្រះរាជពិធីនោះមានឈ្មោះថាព្រះរាជពិធីច្រត់ព្រះនង្គ័លបាទពេលយើងលើកពាក្យថាព្រះរាជពិធីយើងប្រកាសជាដឹងថាជាពិធីរបស់ព្រះមហាក្សត្ររបស់យើងអញ្ចឹងតាំងពីបុរាណគឺព្រះមហាក្សត្ររបស់យើងតែងតែប្រារព្ធពិធីច្រត់ព្រះនង្គ័លនឹងជារៀងរាល់ឆ្នាំបាទអញ្ចឹងព្រះរាជពិធីច្រត់ព្រះនង្គ័លនេះគឺគេប្រារព្ធឡើងដើម្បីធ្វើការបើកទំព័រថ្មីដល់រដូវកាលធ្វើស្រែចម្ការនៅឆ្នាំថ្មីនេះឯងហើយនៅពេលដែលយើងបើកទំព័រថ្មីហើយយើងប្រកាសជាមានការទស្សន៍ទាយតែតង់ជាមួយនឹងបរិមាណទឹកថាតើឆ្នាំនេះទឹកដែលនឹងអាចយកមកធ្វើស្រែចម្ការនឹងមានបរិមាណច្រើនឬក៏មានការខ្វះខាតឬក៏យ៉ាងណាតាមរយៈការទស្សន៍ទាយរបស់គោឧសភរាជហើយក្រៅពីនោះគឺយើងសិក្សាថាតើដំណាំប្រភេទណាខ្លះដែលនឹងអាចទទួលបាននូវភោគផលល្អនៅក្នុងឆ្នាំថ្មីនេះហើយព្រះរាជពិធីច្រត់ព្រះនង្គ័លហ្នឹងគឺគេមិនមែនចេះតែធ្វើនៅតាមស្រែចម្ការកន្លែងដែលគេចង់ធ្វើទេគឺគេមានកន្លែងមួយដែលគេរៀបចំគេហៅថាទីវាលព្រះស្រែអញ្ចឹងទីវាលព្រះស្រែគឺជាទីកន្លែងដែលព្រះរាជារបស់យើងទ្រង់ប្រារព្ធនៅពិធីច្រត់ព្រះនង្គ័លជារៀងរាល់ឆ្នាំសប្តាហ៍ថ្ងៃគឺយើងមើលឃើញថានៅក្បែរព្រះបរមរាជវាំងរបស់យើងនឹងឯងបាទអញ្ចឹងសម្រាប់ថ្ងៃដែលយើងធ្វើនៅព្រះរាជពិធីច្រត់ព្រះនង្គ័លហ្នឹងបើសិនយើងមើលប្រតិទិនសុរិយគតិគឺថ្ងៃនឹងដូរជារៀងរាល់ឆ្នាំដោយសារតែគេប្រកាន់ខ្ជាប់នៅថ្ងៃទី4រោចខែពិសាខដែលជាប្រតិទិនចន្ទគតិបាទអញ្ចឹងតើតមួយប្រតិទិនសុរិយគតិក៏ដូចចន្ទគតិបើសិនបងប្អូនមានចម្ងល់អាចចូលមើលវីដេអូរបស់ខ្ញុំបាទតាមរយៈ YouTube របស់ខ្ញុំឬក៏ចូលទៅកាន់ Facebook Page របស់ខ្ញុំក៏បានដូចគ្នាតែខ្ញុំនិយាយតាក់ទងជាមួយនឹងប្រតិទិនចន្ទគតិនិងសុរិយគតិហើយតាក់ទងជាមួយបុណ្យចូលឆ្នាំខ្មែររបស់យើងផងដែរបាទអញ្ចឹងការរៀបចំនៅកម្មវិធីច្រត់ព្រះនង្គ័លហ្នឹងគឺមិនមែនរៀបចំតែមួយថ្ងៃចប់ទេគឺគេចាប់ផ្ដើមធ្វើតាំងពីថ្ងៃ1រោចខែពិសាខមកម្លេះបាទអញ្ចឹងថ្ងៃទី1ខែពិសាខគឺក្រុមបរោហិតគាត់ធ្វើការបូជាព្រះនៅក្នុងរោងទាំង5ដែលគេបានសាងសង់នៅក្នុងលានព្រះរាជពិធីនោះឯងដោយក្នុងនោះពួកគាត់ធ្វើការរៀបចំនៅពិធីក្រុងពាលីនៅក្នុងទីវាលព្រះស្រែនៅថ្ងៃទី1រោចចំណែកនៅថ្ងៃទី2រោចនិង3រោចគេធ្វើពិធីហោមរោងនៅទីវាលព្រះស្រែហើយបើសិនជាយើងនិយាយអំពីការច្រត់នង្គ័លឬក៏ការធ្វើស្រែហ្នឹងគឺយើងខ្វះអត់បានទេគឺគោនិងក្របីអញ្ចឹងគោដែលគេយកមកចូលរួមនៅក្នុងព្រះរាជពិធីច្រត់ព្រះនង្គ័លហ្នឹងគេហៅថាព្រះគោឬក៏គោឧសភរាជចឹងគោឧសភរាជត្រូវមានលក្ខខណ្ឌបែបណាខ្លះដែលគេអាចយកមកចូលរួមនៅពិធីច្រត់ព្រះនង្គ័លនេះអញ្ចឹងការសម័យព្រះបាទបរមកោដ្ឋឬក៏ព្រះបាទអង្គឌួងគឺគេប្រើប្រាស់នៅគោពណ៌សក៏ប៉ុន្តែចាប់ពីព្រះបាទនរោត្តមរហូតដល់សប្តាហ៍ថ្ងៃគឺយើងប្រើប្រាស់នៅគោសម្បកពណ៌ខ្មៅវិញបាទអញ្ចឹងបើសិនយើងមើលរូបព្រះគោនៅក្នុងរូបហ្នឹងយើងនឹងមើលឃើញថាព្រះគោតែងតែមានស្នែងរាងចំពោះឈ្នក់គឺមានថាមានរាងខុបទៅមុខវត្តចុងឡើងបន្តិចហើយតម្រង់ដូចគ្នាទាំងគូមានន័យថាស្នែងទាំងសងខាងហ្នឹងគឺអត់មានលំអៀងគ្នាមានន័យថាមានរាងស្របគ្នាស្អាតតែម្ដងបាទកាលពីសម័យព្រះបាទនរោត្តមសីហនុយើងឃើញថាទ្រង់បានច្រត់ព្រះនង្គ័លដោយព្រះអង្គផ្ទាល់ក៏ប៉ុន្តែនៅឆ្នាំខ្លះទៀតគឺព្រះរាជានឹងចាត់តាំងនៅមន្ត្រីដើម្បីទៅធ្វើការច្រត់ព្រះនង្គ័លជំនួសអញ្ចឹងថាតើអ្នកណាដែលមានសិទ្ធិក្នុងការទទួលបានជាតំណាងនៅក្នុងការប្រារព្ធព្រះរាជពិធីនេះបាទអញ្ចឹងអ្នកដែលអាចខ្លាយទៅជាតំណាងនៅក្នុងការប្រារព្ធពិធីច្រត់ព្រះនង្គ័លនេះគឺមានមន្ត្រី3ជាន់ថ្នាក់ជាទី1អង្គញាពហុទេពសត្វធិបតីឬក៏យើងហៅថាពលទេពក៏ប៉ុន្តែនៅក្នុងលក្ខខណ្ឌដែលពលទេពគាត់មានការរវល់ឬក៏មិនបានចូលរួមគឺព្រះអង្គនឹងចាត់តាំងនៅអង្គញាពិពិតសាលីឬក៏អង្គញាក្សេត្រាភោជនីជំនួសវិញក៏ប៉ុន្តែបើសិនជាលោកអង្គញានៅតែរវល់គឺព្រះអង្គនឹងចាត់តាំងនៅអង្គញាភិមុខមន្ត្រីទៅច្រត់ព្រះនង្គ័លធ្វើជាតំណាងបាទអញ្ចឹងអ្នកដែលទទួលតំណាងធ្វើជាអ្នកច្រត់ព្រះនង្គ័លឬក៏អ្នកដែលកាន់នង្គ័លនៅក្នុងព្រះរាជពិធីហ្នឹងគេហៅគាត់ថាស្ដេចមាឃរីឯភរិយារបស់ស្ដេចមាឃដែលនឹងចូលរួមដែលគាត់មានតួនាទីជាអ្នកព្រុសក្របពូជនៅពេលដែលច្រត់ព្រះនង្គ័លហ្នឹងគេហៅគាត់ថាព្រះមេហួរឬក៏យើងហៅកាត់ខ្លីៗថាមេហួរតែតោះជាមួយនឹងសម្លៀកបំពាក់ដែលស្ដេចមាឃក៏ដូចជាមេហួរគាត់នឹងស្លៀកនៅថ្ងៃប្រារព្ធពិធីគឺមានដូចតទៅបាទមើលនៅក្នុងរូបយើងមើលឃើញថាស្ដេចមាឃគាត់ស្លៀកសំពត់សារបាប់ពណ៌លឿងទុំពាក់អាវសារបាប់ពណ៌លឿងទុំដូចគ្នានិងពាក់មួកប្រពៀតពណ៌លឿងទុំចំណែកឯមេហួរស្លៀកសំពត់សារបាប់សំឡុយពាក់អាវរឹតខ្លួនពណ៌លឿង
ពាក់ស្បៃឈៀងនិងគ្រឿងអលង្ការផ្សេងៗក្រៅពីស្ដេចមាសនិងមេហួរក៏យើងមានមហាថ្លឹកទាំង4រូបដែលនឹងហែហោមទៅក្នុងក្បួនផងដែរអញ្ចឹងតើតោងជាមួយនឹងសម្លៀកបំពាក់របស់លោកមហាថ្លឹកនឹងមានដូចតទៅមហាថ្លឹកទាំង4របស់ស្ដេចមាសនឹងស្លៀកសំពត់ពណ៌ចងក្បិនពាក់អាវផ្កាមាសពាក់មួកប្រពៀតដូចគ្នាសម្រាប់នៅថ្ងៃព្រះរាជពិធីវិញនៅម៉ោង 7 កន្លះក្បួនដង្ហែស្ដេចមាសជាមួយនឹងមេហួរព្រមទាំងមហាថ្លឹកនិងអ្នកដែលចូលរួមក្បួនទាំងអស់នឹងចូលទៅគាល់ព្រះមហាក្សត្រនៅក្នុងព្រះបរមរាជវាំងបន្ទាប់មកព្រះករុណានឹងយកម្សៅមកchấpនៅកន្លែងថ្ងាសរបស់ស្ដេចមាសជាមួយនឹងមេហួរដើម្បីធ្វើជាការប្រទានពរក៏ដូចជាការឲ្យពរទៅលោកទាំងពីរដើម្បីធ្វើព្រះរាជពិធីនេះបន្ទាប់មកបាគូគាត់នឹងធ្វើការផ្លុំសាំងហើយព្រះអង្គនឹងប្រទាននៅដាវទៅកាន់លោកពលទេពបន្ទាប់មកលោកអញ្ញាគាត់នឹងទទួលដាវហើយគាត់នឹងយកមកស្ពាយឬក៏គាត់យកមកសៀននឹងចកាបន្ទាប់មកក្បួនដង្ហែនឹងហែចេញពីព្រះបរមរាជវាំងទៅកាន់ទីវាលព្រះស្រែពេលទៅដល់ទីវាលព្រះស្រែភ្លាមស្ដេចមាសនិងមេហួរក៏ដូចជាក្បួនទាំងមូលនឹងធ្វើដំណើរទៅកាន់រោងនៅទិសនិរតីដើម្បីធ្វើការថ្វាយបង្គំព្រះនៅទីនោះដែលទីនោះគឺជាទីពឹងរបស់ព្រះចន្ទីទេវរាជនៅឯទិសនិរតីនោះឯងបន្ទាប់ពីថ្វាយបង្គំរួចបាគូនឹងផ្លុំសាំងចំនួន3បទហើយស្ដេចមាសនិងមេហួរនឹងធ្វើដំណើរទៅកាន់ទីវាលព្រះស្រែដើម្បីជ្រាបចំច្រត់ព្រះនង្គ័លបាទពេលដែលចុះទៅដល់ទីវាលព្រះស្រែភ្លាមនឹងមានភ្នាក់ងារដែលគាត់នឹងយកនៅនង្គ័លបកគោជូនស្ដេចមាសរួចពួកគាត់នឹងធ្វើដំណើរទៅមុខហើយស្ដេចមាសនឹងធ្វើដំណើរនៅកណ្ដាលដែលមានមនុស្សម្នាក់បាំងខ្លោះឲ្យគាត់ចិត្តខ្លោះបើសិនជាយើងមើលក្នុងរូបភាពគឺមានរាងស្តេងនឹងឆាប់នឹងឯងចំណែកឯមហាថ្លឹកទាំង4គាត់នឹងដើរនៅពីក្រោយស្ដេចមាសដែលគាត់នឹងកាន់នៅគ្រឿងផ្សេងនៅពីក្រោយបន្ទាប់មកមេហួរគាត់នឹងធ្វើដំណើរក្រោយគេគឺមានន័យថាគាត់នឹងដើរនៅក្រោយនង្គ័លទី3ដែលនឹងមានអ្នកដែលបាំងខ្លោះឲ្យគាត់ដូចគ្នាបាទហើយនៅពីក្រោយមេហួរផងដែរក៏នឹងមានសាវលឹកចំនួន4រូបដូចគ្នាដែលនឹងដើរកាន់គ្រឿងនៅពីក្រោយគាត់ក្បួនច្រត់ព្រះនង្គ័លគឺមានន័យថាស្ដេចមាសនិងមេហួរក៏ដូចជាក្បួននឹងដើរជុំវិញទីលានព្រះស្រែចំនួន3ជុំបាទពេលដែលកំពុងដើរផងដែរមេហួរក៏នឹងយកស្រូវដែលគេហៅថាក្រយ៉ាសម្ព័ន្ធកញ្ជើដែលជាគ្រាប់ពូជដែលមានលក្ខណៈល្អប្រសើរហើយនឹងព្រោះនៅតាមផ្លូវនៅពេលដែលគេធ្វើដំណើរជុំវិញទីវាលព្រះស្រែនេះឯងរហូតដល់ឈប់ច្រត់តែម្ដងបាទពេលដែលដើរបានរៀងរាល់មួយជុំបាគូនឹងគាត់នឹងធ្វើការផ្លុំសាំងម្ដងអញ្ចឹងមានថាដើរគ្រប់3ជុំគាត់នឹងផ្លុំសរុប3ដងបាទពេលដើរគ្រប់3ជុំក្បួននឹងទៅឈប់នៅទិសបូរឬក៏យើងហៅថាទិសខាងកើតហ្នឹងបន្ទាប់មកគេនឹងដោះលែងព្រះគោចេញពីធ្នឹមគឺការដង្ហែជុំវិញទីវាលព្រះស្រែបានចប់ហើយគេចូលទៅកាន់កម្មវិធីមួយទៀតដែលគេហៅថាការផ្សងគោឧសភរាជអញ្ចឹងនៅពេលហ្នឹងគឺគេនឹងរៀបចំជើងពានចំនួន7ដែលនឹងតម្រៀបជាជួរដូចនៅក្នុងរូបដែលបងប្អូនមើលឃើញហ្នឹងហើយនៅក្នុងហ្នឹងគឺព្រាហ្មណ៍ព្រះរាជគ្រូនឹងសូត្រពីអធិដ្ឋានបន្ទាប់មកនឹងផ្សងគោដែលតឹមច្រត់ព្រះនង្គ័លនោះឲ្យស៊ីឬក៏ផឹកអាហារចំនួន7មុខដែលគេបានរៀបចំនៅតុប្រាក់ធំដែលក្នុងនោះមានដូចជាគ្រាប់ស្រូវ1តុគ្រាប់សណ្តែក1តុគ្រាប់ពោត1តុគ្រាប់ល្ង1តុស្មៅស្រស់1តុទឹក1តុនិងស្រា1តុអញ្ចឹងនៅពេលដែលព្រះគោចាប់ផ្ដើមស៊ីនៅចំណីក៏ដូចជាផឹកនៅចំណីផ្សេងៗហ្នឹងបន្ទាប់ពីពេលវេលាមួយដែលគេបានកំណត់គេនឹងចាប់ផ្ដើមផ្សងទៅតាមអ្វីដែលព្រះគោបានស៊ីឬក៏បានផឹកនោះឯងបាទដែលនៅក្នុងនោះគេមានអត្ថន័យចំនួន3ធំទី1បើសិនជាព្រះគោស៊ីនៅគ្រាប់ពូជណាមួយឬក៏ច្រើនមុខចូលគ្នាគឺគេនឹងផ្សងថាគ្រាប់ឧទាហរណ៍ថាព្រះគោស៊ីនៅស្រូវអញ្ចឹងមានថាស្រូវនៅឆ្នាំនោះនឹងទទួលបានផលល្អបើសិនជាពោតឬក៏ល្ងគឺមានទំនាយដូចគ្នាថាគ្រាប់ពោតឬក៏គ្រាប់ល្ងនឹងទទួលបាននៅភោគផលបរិបូរណ៍ហូរហៀដូចគ្នាតែបើសិនជាព្រះគោស៊ីស្មៅវិញគឺនឹងបង្ហាញថានឹងការមាននៅជំងឺគោដែលនឹងអាចធ្វើឲ្យមានផលប៉ះពាល់ដល់វិស័យកសិកម្មរបស់ប្រទេសកម្ពុជារបស់យើងបាទបើសិនជាព្រះគោផឹកស្រាវិញគឺនឹងធ្វើឲ្យកើតមាននៅបញ្ហាមួយនៅក្នុងសង្គមរបស់យើងដែលបញ្ហានោះគឺជាការកើតមាននៅមនុស្សពីលក៏ដូចជាចោរប្លន់ផ្សេងៗនឹងអាចកើតឡើងនៅក្នុងប្រទេសកម្ពុជារបស់យើងអញ្ចឹងបើសិនជាព្រះគោស៊ីនៅគ្រាប់ពូជគឺឬក៏ផឹកទឹកនឹងបង្ហាញថានឹងមានភោគផលបរិបូរណ៍ហូរហៀក៏ប៉ុន្តែបើសិនជាព្រះគោស៊ីស្មៅឬក៏ផឹកស្រាគឺមានន័យអវិជ្ជមានមែនទែនដែលនឹងអាចកើតឡើងចំពោះប្រទេសកម្ពុជារបស់យើងបាទក្រៅពីប្រទេសកម្ពុជារបស់យើងប្រទេសថៃដែលជាប្រទេសនៅជាប់យើងហ្នឹងគឺគាត់មានព្រះរាជពិធីច្រត់ព្រះនង្គ័លដូចគ្នាដែលគាត់ហៅថាច្រត់ផាណាំងខាន់រែកណាខ្វាន់ដែលព្រះរាជពិធីនោះមានលក្ខណៈស្តៀងទៅនឹងការប្រារព្ធពិធីច្រត់ព្រះនង្គ័លរបស់កម្ពុជារបស់យើងផងដែរក៏ប៉ុន្តែដំណើរការក៏ដូចជាការស្លៀកពាក់ហ្នឹងមានលក្ខណៈខុសគ្នាបន្តិចបន្តួចក៏ដូចជាការផ្សងព្រះគោឧសភរាជគឺគេអត់បានដាក់ថាសចំនួន7តម្រៀបគ្នាទេគឺគេដាក់
ក្របពូជក៏ដូចជាចំណេញផ្សេងៗនៅក្នុងថាសតែមួយរួចគេនឹងឲ្យប្រកោស៊ីនៅលើថាសនឹងតែម្ដងដោយរូបភាពដែលខ្ញុំបង្ហាញអញ្ចឹងហើយការទូទាយការផ្សំក៏មានលក្ខណៈខុសគ្នាបន្តិចបន្តួចដែរដោយគេផ្សំថាបើសិនជាប្រកោស៊ីក្របពូជណាមួយក្របពូជនឹងរីកចម្រើនដោះរូតលាស់ដូចគ្នាបើសិនជាកូស៊ីស្មៅឬក៏ផឹកទឹកមានន័យថាទឹកនឹងមានលក្ខណៈបរិបូរហូរហៀក៏ដូចជាដំណាំទាំងអស់នៅក្នុងប្រទេសថៃនឹងទទួលបាននៅភោគផលល្អផងដែរហើយបើសិនជាគោផឹកស្រាវិញណាគឺមានន័យកាន់តែវិជ្ជមានទៅទៀតគឺមានន័យថាការលក់ដូរក៏ដូចជាការធ្វើសេដ្ឋកិច្ចឬក៏ការជួញដូរជាមួយនឹងបរទេសនឹងទទួលបាននៅផលល្អមកវិញបាទនេះគឺជាលក្ខណៈខុសគ្នាបន្តិចបន្តួចតែតងជាមួយនឹងការធ្វើច្រកប្រេងអង្គរក៏ដូចជាចរន្តផណាំងខណ្ឌរ៉េកណាខណ្ឌរបស់ប្រទេសថៃបាទពេលចប់នៅកម្មវិធីគឺស្ដេចមាឃជាមួយនឹងមេហួរគាត់នឹងចូលទៅកាន់រោងពិធីនៅខាងកើតដើម្បីថ្វាយបង្គំព្រះនៅទីនោះបន្ទាប់មកគិបាគូនឹងព្រមសាំងហើយគឺជាកិច្ចបញ្ចប់នៃកម្មវិធីច្រកព្រះនគររបស់ប្រទេសកម្ពុជារបស់យើងនៅឆ្នាំនោះឯងបាទអញ្ចឹងរីករាយនឹងអបអរសាទរព្រះរាជពិធីច្រកព្រះនគររបស់ប្រទេសកម្ពុជានៅថ្ងៃទី4រោចខែពិសាខឆ្នាំ2021នេះឯងអញ្ចឹងបើសិនជាបងប្អូនឆ្ងល់តើតើជាមួយព្រះរាជពិធីផ្សេងៗទៀតរបស់ខ្មែរបងប្អូនអាច comment នៅខាងក្រោមហើយបើសិនជាបងប្អូនចូលចិត្តនៅវីដេអូនេះសូមចុច like ដើម្បីគាំទ្រខ្ញុំបាទក៏ដូចជាចុច share ទៅកាន់មិត្តភ័ក្តិរបស់បងប្អូនឲ្យពួកគាត់បានទទួលចូលចំណេះដឹងតើតើមួយព្រះរាជពិធីច្រកព្រះអង្គររបស់ប្រទេសកម្ពុជារបស់យើងអញ្ចឹងបើសិនជាបងប្អូនអត់ទាន់បានចុច like នៅលើ Facebook page របស់ខ្ញុំឬក៏អត់ទាន់បានចុច subscribe ទៅលើ YouTube channel SV Lifestyle របស់ខ្ញុំបាទសូមចូលរួមគាំទ្រទាំងអស់គ្នាបាទអញ្ចឹងអស់ហើយខ្ញុំបាទសូមអរគុណសម្រាប់ការតាមដានវីដេអូនេះពីដើមរហូតដល់ចប់អញ្ចឹងខ្ញុំបាទវង្សសារាវុធសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយបាទសូមអរគុណ